สดใสบางปนไงนี่ยังจุกนี่จิตใหม่ดองtiếp màยังโปรโมชั่นมาโปรโมชั่นขนมอากาศบนฉลองนำสกอร์ของหมกนี้บางปนนะจังยังโปรโมชั่นจับปีไงมาตีบุญใครดับปีlà hồ đò đặt khai năng nè bang ponนะมาจังโปรโมชั่นนี้มาจูนน้องใบใช่มาเมย์อายุปรามค่ายอายุบุญค่ายตำไหลดึกเนี่ยแต่ก็บางคนนะเอาติ๊กเอามาสมัยเมย์นี่ลายซิวกัดอเมริกลายซิวกัดอเมริกเมย์นี่อายุปรามค่ายให้ตำไหลบางคนยังไปเชี่ยโปรโมชั่นนี้ตำไหลมาตำไหลต้นแต่ดับเมินเต้บองปนโยไม่ปรามคล้ายกับดอกเมินไม่บุญคล้ายกับดอกเมินแต่หลายดอกเมินต่างก็มาบองปนสลายมวยนะโยมวยนั่งให้ไปเช็คสำหรับดำไหลเสวะข้างบองปนนะมาเสวะดังจุนข้างบองปนฉันเขียนโปรโมชั่นน้อยตรมแต่มวยดอกเมินมาสำหรับโอเคบนฉลองนำสกอร์ข้างหมกหนึ่งจังเมย์นี่ลายซิวกัดจมูกริกอายุปรามค่ายเมย์นี่สะอาดต้องโดนนะได้ยังโดนเมย์นี่สะอาดลายซิวลายซิวเมย์นี่ลายซิวกัดจมูกริกมาเมย์เวียมริกเอาลายซิวจังบองโปนสลายบองโปนอาจเมื่อบานนะให้ทำลายได้เครื่องไปเชี่ยมวยดับเมินในบองโปนนะมวยตรมแต่ดับเมินเต้ให้เสียว่าดักชื้นทางบองโปนจังยังโจดเมย์ปะต๊อบเมย์ปะต๊อบอเมริกัดจมวยซิวยูนอายุบุญคายนะอเมริกัดจมวยซิวยูนอายุบุญคายเมย์เอาในสาต้องบอกเมย์นี่นะอเมริกัดจมวยซิวยูนแมนลายซิวได้ซิวยูนบองโปนนะเก็บปรับบองโปนยังไหลคือดับเมินเต้มันทาบองโปนโยบุญคายกับปนังปรามคายกับตะไหลปนังได้บองโปนนะเมย์นี่บุญคายซิวยูนกัดจมวยอเมริกเมย์นี่สไวเรอร์กัดจมวยลายซิวบุญคายได้บางคนนะลายซิวกัดมวยสไวเรอร์ลายซิวสไวเรอร์ไม่ขมาวไม่ได้ขมาวบางคนนะขมาวจังสมัยบางคนในสลังบางคนโรงจำโปรโมชั่นบางคนอาจมือปุนิบานนะให้ทำลายขนมนั้นแต่ขนมเปย์โปรโมชั่นในบางคนนะข้อโปรโมชั่นบางคนแต่หยัดบานเตให้เมย์ในเวียงไก่เชิงติ๊กไก่เชิงngồi xa bị chụp trúng việnไก่เชิงtích việnแต่ở đây để sáng mấy đá thom mà đá bắt đầu dân mơ tới việnไก่tích viện cũng việnไก่tích sáng đó mấy cột mauลายซิ่วกัดที่มวยสไวเรอร์อายุบุญคายบางคนไม่สะอาดชูสตอยมวยเนี่ยชูสตอยปีสลักใบสลักบัชเกิร์ตอะไรนี่บัชสะอาดแต่ชูสตอยปีสลักนั่นไงจังสมัยโปรโมชั่นนั้นคือตำไหลบัดดึกช่างใหญ่ปราบบางคนจังตำไหลตรมตัดดับเมินในบางคนนะไม่บุญคายก็อยู่คนนั้นไม่ปรามคายก็อยู่คนนั้นได้บางคนจังไม่แบบนี้ปลอดทิศไม่ได้จุ่มพรซิ่วบางคนจุ่มพรซิ่วเดี๋ยวติ๊กบางคนนะจุ่มพรซิ่วสมบูรณ์เรียงสมัดกอเรียงกับหอมไม่บุญคายได้บางคนนะบุญคายได้สมัดเรียงกับหอมไม่นี่จุ่มพรซิ่วประเภทไม่อันนี้ทุ่มล้างสมัยประเภทดมเลยโคนาซิ่วยูนนี่ไม่ไปจุ่มพรจุ่มพรซิ่วจังอายุบุญคายบางโปนนะให้ตำไหลได้ช่องปราบบางโปนขนมโปรโมชั่นฉลองชนำสกอร์ชนำนี้คือขนมโปรโมชั่นตำไหลตรมแต่ดับเมินในบางโปนนะไม่อันนี้บุญคายบุญคายจังเวีย
ចូល1គីឡូជាងអីពេលមេអត់នេះបាទប្រភេទអស់មេអត់នេះបើអត់ប្រម៉ូសិនយើងលក់អត់បានទេបងប្អូនទិញអត់បានទេតម្លៃ 100000 ហ្នឹងណាយើងទិញបានតែក្នុងប្រម៉ូសិនទេបងប្អូនមេនេះសម្បុរស្មាច់ករៀងក្រហមបងប្អូនណាមើលក្បាលស្អាតក្បាលអត់តោះឲ្យក្បាលបងប្អូនមើលនិយាយក្បាលអត់តោះក្បាលបាទប្រភេទអស់នេះសាក់ដុំបងប្អូនណាបាទអញ្ចឹងសម្រាប់ប្រម៉ូសិនបងប្អូនទិញអត់តាន់គេណាបាទមេមួយនេះទៀតបាទមេនេះជុំផនសៀវដូចគ្នាបងប្អូនហ្នឹងហើយគូវានេះគូជាមួយមេស្មាច់អាមេនេះខ្មៅករៀងក្រហមបាទជុំផនសៀវដែរបងប្អូនណាបាទសម្រាប់អាយុវាបាទ4ខែដូចគ្នាមួយសេរីគ្នាវាហ្នឹងបាទជុំផនសៀវបងប្អូនណាមេនេះខ្មៅកក្រហមស្អាតណាមេនេះបាទស្អាតដូចគ្នានិយាយរួមពួកអស់មេអស់នេះសមេដុំបងប្អូនមើលរៀងមេអស់នេះក៏ដុំឲ្យក្បាលទូក្បាលបាទជុំផនសៀវបងប្អូនណាកូនអាសៀវយួនបាទហើយមេវាជុំផនបងប្អូនណាមេជុំផនពីថ្មីបាទពួកនេះសក់ដុំបងប្អូនណាហើយតម្លៃដូចខ្ញុំនិយាយប្រាប់បងប្អូនទិញឲ្យតាន់គេនៅក្នុងប្រម៉ូសិនហ្នឹងណាបាទសម្រាប់មេនេះ5ខែបងប្អូនណាមេនេះ5ខែជុំផនកាត់ជាមួយអាមេរិកបងប្អូនណាជុំផនកាត់ជាមួយអាមេរិកមេនេះរៀងក្រហមសក់ស្អាតមេនេះបងប្អូនបាទជុំផនកាត់អាមេរិក5ខែអាយុ5ខែជុំផនអាមេរិកមេនេះជុំផនអាមេរិកបងប្អូនណាមេរៀងផ្អើលបន្តិចទំចាប់ចូលត្រង់បាទស្អាតមេនេះមេហ្នឹងអាយុ5ខែបងប្អូនណា5ខែ4ខែតម្លៃដូចគ្នាទាំងអស់បងប្អូនណា100000ហើយបងប្អូនទិញតាមប្រម៉ូសិនបងប្អូនបាទចុងក្រោយនេះមេគុយបាកាត់ជាមួយអាមេរិកបាទសតដោះគោបាទមេសតដោះគោ4ខែបងប្អូនអូស្អាតមេនេះសតដោះគោគុយបាអាមេរិកមេនេះគុយបាអាមេរិកសតដោះគោហ្នឹងហើយបងប្អូនទិញអត់តាន់គេណាប្រម៉ូសិនមេអស់នេះសិតតែល្អទាំងអស់ទេបងប្អូនមិនមែនមេអន់យកមកប្រម៉ូសិនបងប្អូនទេសិតតែល្អទេមេនេះបាទអាយុ4ខែសតដោះគោគុយបាអាមេរិកបាទដូចខ្ញុំបញ្ជាក់តម្លៃ100000ទេសម្រាប់ប្រម៉ូសិនឆ្លងឆ្នាំសកលនៅពេលខាងមុខហ្នឹងណាខ្ញុំធ្វើប្រម៉ូសិនតែខែបុណ្យទានទេបងប្អូនណាខុសបុណ្យទានយើងអត់ធ្វើប្រម៉ូសិនទេបាទនេះដូចមេនេះអត់តោះហ្នឹងមេនេះស្អាតណាមេនេះបាទចឹងបងប្អូនបាទទិញតានប្រម៉ូសិនណាហើយខ្ញុំមាន3គ្រាប់ទៀតដែរព្រោះអាយុ5ខែឈ្មោលណាមាន3គ្រាប់ដែរហើយប្រម៉ូសិនជូនបងប្អូនដែរហ្នឹងហើយតែប្រម៉ូសិនតែ3គ្រាប់ទេណាឈ្មោលសានេះបងប្អូនណានេះ3គ្រាប់ហ្នឹងហើយតម្លៃវាអាឈ្មោលនេះតម្លៃវា150,000ក្នុងមួយគ្រាប់បងប្អូនណាចឹងខ្ញុំដាក់អាឈ្មោលមាន3គ្រាប់ហើយមួយគ្រាប់តម្លៃវា150,000បងប្អូនណាក្នុងប្រម៉ូសិនហ្នឹងតម្លៃវា150,000អានេះឡាយស៊ីវកាត់អាមេរិកអាយុ5ខែឡាយស៊ីវកាត់អាមេរិកអាយុ5ខែអត់បានថ្លឹងទេអត់ដឹងគីឡូប្រហែលទេបងប្អូនណាយើងចាប់មកប្រម៉ូសិនណាបងប្អូននេះដោះរោមកដោះក្លាស្បូវសុតហ្មងបាទហ្នឹងហើយសម្រាប់ប្រម៉ូសិននេះខ្ញុំលក់ជូនបងប្អូនណា150,000ក្នុងមួយគ្រាប់ហើយវិជ្ជាសេវាដឹកជញ្ជូនខាងបងប្អូនណាអាឈ្មោលមួយគ្រាប់150,000ណាបងប្អូនស្ដាប់កុំឲ្យច្រឡំណាឈ្មោល150,000សម្រាប់ប្រម៉ូសិនអានេះឡាយសៀវកាត់អាមេរិកអាយុ5ខែក៏អត់រោមក្លាស្បូវហើយក៏ស្អាតហើយនេះបាទគ្រាប់ទី2គ្រាប់ទី2អានេះ4ខែបងប្អូនណា4ខែសៀវជុំផនបាទសៀវជុំផន4ខែព្រោះនេះស្គមវាអត់តាន់មានសាច់អីទេយើងទៅចាប់ផងអានេះសៀវជុំផន4ខែហ្នឹងតម្លៃ150,000ដូចគ្នាខ្ញុំប្រម៉ូសិនឲ្យតែ3គ្រាប់ទេសម្រាប់ឲ្យឈ្មោលណាបាទសម្រាប់ឈ្មោលខ្ញុំប្រម៉ូសិនឲ្យ3គ្រាប់បាទ150,000ឈ្មោលហើយមេតែ10,000ទេបងប្អូនមើលវីដេអូខាងដើមមកដឹងតម្លៃឯណាបាទមេគឺខ្ញុំលក់តែ10,000ទេហើយសម្រាប់ឈ្មោល3គ្រាប់នេះមកគ្រាប់150,000 4ខែក៏តម្លៃប៉ុណ្ណឹង5ខែក៏តម្លៃប៉ុណ្ណឹងតម្លៃដូចគ្នាអានេះក៏ស្ទើរសាច់ដែរនេះ
នេះអាយុ5ខែស្ទើរសាច់នេះជុំផនសៀវដូចគ្នាបាទជុំផនសៀវដូចគ្នានេះ5ខែវាស្ទើរសាច់វាអត់សាច់យើងរួមវាស្ទើរសាច់បើពេញសាច់នេះព្រោះនេះ28អីបាត់ហើយ27 28ហើយខ្ញុំវាស្ទើរសាច់អានេះអត់តាន់តម្លាក់សัตว์ល្អិតនេះមើលតម្លាក់សัตว์ល្អិតតិចពេលចប់ការឡាយខ្ញុំនឹងតម្លាក់សัตว์ល្អិតទេដាក់តម្លាក់សัตว์ល្អិតវាសាកមើលហើយវាស្ទើរសាច់បាទអាយុ5ខែសៀវជុំផនណាបងប្អូនណាក្រហមបាទស្អាតសៀវជុំផននឹងវាស្ទើរសាច់មាត់នេះបាទសាច់ពេញវិញអានេះគីឡូអត់ក្រោម27 28ទេនេះចង់ចែងដៃជើងអត់ក្រោម27 28ទេប៉ុន្តែវាស្ទើរសាច់នឹងឲ្យយើងបញ្ជាក់ប្រាប់បងប្អូនក្នុងវីដេអូនឹងហើយស្ទើរសាច់មាត់ណាវាមាត់ស្គមអញ្ចឹងគីឡូមិនក៏ចូល22 23ដែរព្រោះនេះហ្នឹងហើយអាយុ5ខែហ្នឹងដល់បងប្អូនមើលហើយទិញឲ្យតាន់បងប្អូនតម្លៃ150000សម្រាប់ប្រូម៉ូសិនហ្នឹងបាទឈ្មោះ150000នៃមេ100000ទេអញ្ចឹងដល់ឈ្មោះនេះហ្នឹងបងប្អូនទិញឲ្យតាន់នេះស្ទើរសាច់តិចពេញសាច់មិនគីឡូ23 24អីទេព្រោះនេះមានតែ27 28ចង់ចែកដៃជើងបងប្អូនមើលបាទអញ្ចឹងបងប្អូនទិញឲ្យតាន់ណា150000អា5ខែក៏150000អា4ខែជាងក៏15000ហើយអានោះក៏15000ដែរដូចគ្នាតម្លៃ15000ហើយមេតម្លៃវាគឺ100,000ទេបងប្អូនណាអញ្ចឹងប្រូម៉ូសិនសម្រាប់ឱកាសបុណ្យបាទឆ្លងឆ្នាំសកលបាទ2025ចូល2026ហ្នឹងគឺខ្ញុំប្រូម៉ូសិនចំនួនបាទដូចជា10គ្រាប់នេះឈ្មោល3ញីមាន7គ្រាប់ញីបាទមេដូចជា7គ្រាប់ឈ្មោលតែ3គ្រាប់ទេអត់ដាក់ច្រើនទេបងប្អូនណាកុំឲ្យថាមិនមានប្រូម៉ូសិនខែបុណ្យទានចឹងដាក់ជូនបងប្អូន3គ្រាប់អាឈ្មោលនេះណាហើយមេយើងមាន7គ្រាប់បងប្អូនមើលវីដេអូពីខាងដើមមកឃើញហើយណាអញ្ចឹងបងប្អូនអាចជ្រើសរើសបាននៅក្នុងឱកាសប្រូម៉ូសិនហ្នឹងបាទទិញឲ្យតាន់គេបងប្អូនណាខុសប្រូម៉ូសិនបងប្អូនទិញអត់បានទេអញ្ចឹងតាន់ប្រូម៉ូសិនបងប្អូនបាទទិញឲ្យបានឆាប់បាទមុនគេណាបាទអញ្ចឹងសូមតំណែងតាមរយៈលេខទូរស័ព្ទបាទនៅលើបាទនៅខាងក្រោមហ្នឹងគឺខ្ញុំដាក់លេខទូរស័ព្ទយើងមានលេខ Telegram ដែរ Telegram យើងគឺ097 34 37 133ណាបាទអញ្ចឹងបងប្អូនអាចតាក់ទងតាមរយៈ Telegram មក Telegram មកយើងអាចឆ្លើយតបលឿនរហ័សបាទអញ្ចឹងបងប្អូនមើលតាមរយៈ Page ឬតាម Facebook វារឿងយឺនបន្តិចបងប្អូនណាបាទអញ្ចឹងបងប្អូនអាចមើលតាមរយៈបាទតាមរយៈ Telegram មកដើម្បីធ្វើការឆ្លើយតបបានតាមពេលវេលាបងប្អូនណាអធិស្ឋានដែលខ្ញុំឆ្លើយតបមិនបានអស់សម្រាប់បងប្អូនតាម Page ដូចជាតាម Facebook ផងដែរតែបងប្អូនអាចទាក់ទងតាមរយៈ Telegram ហើយឬក៏ទេមកផ្ទាល់បងប្អូនណាខលមកផ្ទាល់បាទដើម្បីធ្វើការឆ្លើយតបជូនបងប្អូនហើយសម្រាប់បងប្អូនបាទដែលរងចាំប្រូម៉ូសិនគឺយើងឱកាសយើងមកឲ្យបងប្អូនបាទអញ្ចឹងសូមអរគុណជម្រាបលាបាទជួបគ្នានៅបាទឱកាសក្រោយទៀតបាទ